ទឹកងាចរាជរយជ្រោយច្រាំងថ្ងៃលិចខែបាំងខែបាំងនឹងទូកដតបងការីក្លើទូកកំពុងចម្លង តោះសួស្តីទៅដល់បងប្អូនទស្សនាទាំងអស់គ្នាអញ្ចឹងវីដេអូនេះខ្ញុំបញ្ចូលសំឡេងទេដោយសារតែសំឡេងខ្ញុំ record ទៅវាអត់ឮអញ្ចឹងខ្ញុំក៏បញ្ចូលសំឡេងទៅហើយដោយសារតែវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការធ្វើបទចម្រៀង cover ឡើងវិញឲ្យមានភាពល្អច្បាស់លាស់សម្រាប់បងប្អូនដែលគាត់ចង់ធ្វើអញ្ចឹងណាហើយនេះ technique ពិសេសដែរហើយ technique នេះមានបងប្អូនខ្លះក៏ដឹងមានបងប្អូនខ្លះទៀតទៅក៏គាត់អត់ទាន់ដឹងទេអញ្ចឹងណាអញ្ចឹងទៅក៏ខ្ញុំក៏ធ្វើវីដេអូបង្ហាញហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តនៅវីដេអូនេះហ្នឹងហើយឥឡូវខ្ញុំ play បន្តិចទៀតឲ្យបងប្អូនស្ដាប់មើល ព្រឹកល្ងាចនួលអងនួលអងឆ្លងទៅឆ្លងមក អញ្ចឹងអ្វីដែលយើងត្រូវធ្វើចាប់ផ្ដើមដំបូងនោះគឺយើងត្រូវ top text ចំណងជើងបទចម្រៀងរបស់យើងអញ្ចឹងណាយើងបើនេះទេយើងអត់ដឹងថាត្រូវធ្វើបទអីយើងអាចចូលទៅ search មើលនៅក្នុង YouTube ថាបទណាល្បីបទណាដែលពេញនិយមគេចូលចិត្តស្ដាប់ជាងគេឥឡូវយើងបើក tag មកយើងចូលទៅ YouTube ទៅចូលទៅ YouTube មកអឺដោយសារវីដេអូបញ្ចូលសំឡេងវាមិនដូចសំឡេងស៊ីនទេហ្នឹងហើយតែសង្ឃឹមថាបងប្អូនអាចយល់បានហើយបើកមកនេះ YouTube ចុចប៉ែមកហ្នឹងហើយចូលទៅ website YouTube មកបន្ទាប់មកវីដេអូនេះខ្ញុំធ្វើរៀងបង្ខំថាធ្វើឲ្យលឿនដែរកុំឲ្យវាវែងពេកអញ្ចឹងអញ្ចឹងបងប្អូនអានេះបងប្អូនរកបទចម្រៀងអីក៏រត់ទៅអញ្ចឹងខ្ញុំនេះទេខ្ញុំរកបទដែលខ្ញុំចង់ធ្វើយ៉ាងគឺបទមិនមែនបទមិញទេគឺបទអឺដែលខ្ញុំធ្វើដូចជានិស័យស្នេហ៍អញ្ចឹងណាបទចំណងជើងនិស័យស្នេហ៍អញ្ចឹងយើងធ្វើបទអីធ្វើទៅអានោះស្រេចចំណងចំណូលចិត្តបងប្អូននេះគិតថាពេញចិត្តយើងធ្វើទៅហ្នឹងហើយឥឡូវខ្ញុំ search ឃើញហើយអញ្ចឹងខ្ញុំ select លើមកហើយបទនេះជាសំឡេងដើមនិងតារារូបណាទេខ្ញុំក៏វាមិនសូវដឹងដែរអញ្ចឹងតែខ្ញុំយកនេះគឺបទលោកពូណយវ៉ាណេត OK អញ្ចឹងយើងចុចមកយើងអឺចុច share ទៅហើយយើងយក copy ចុច copy មកឲ្យបងប្អូនបើក tag មួយទៀតបងប្អូនអាច search មើលនេះ search ខ្ញុំអីច្រឡំឯនេះច្រឡំឯ search ចេញជាអក្សរខ្មែរតាមពិតទៅ website ហ្នឹងគឺនេះ download វាយ download មក YTMP3 ហ្នឹងហើយចុចមកចុចប៉ុចមួយមកនេះចុចប៉ុចមកនឹង website ហ្នឹងវានៅលើគេនឹងឯងអញ្ចឹងយើង select លើវាមកបន្តបងប្អូន paste អា link យើង copy មិញណា paste ប៉ាក់មកដាក់ប៉ាក់មកហ្នឹងហើយចុច convert ទៅងាយងាយបងប្អូនអឺ copy paste copy paste តិចទៀតបងប្អូននឹងយល់ហើយស្រួលទេតិចទៀតខ្ញុំបង្ហាញនឹងការរក lyrics អីមកដាក់នៅលើបទចម្រៀងរបស់យើងដាក់ងាយងាយបងប្អូនហ្នឹងហើយយើងឃើញហើយឃើញ Q យើងចុច download មកហ្នឹងហើយចុច download បានហើយយើងបិទ tag វាមួយទៅដោយសារវាបើកទៅចូល website ផ្សេងហ្នឹងហើយអញ្ចឹងនេះកន្លែង download ដែលនៅលើជ្រុងហ្នឹងគឺវាចេញមកសញ្ញាបែបហ្នឹងយើង click មើលទៅហ្នឹងហើយអត់យូរទេតាមផ្លែពេញបងប្អូនហ្នឹងហើយបន្ទាប់មកយើងបិទ tag ដែលយើងអត់ប្រើហ្នឹងយើងបិទចោលវិញមកហើយនេះយើងប្រើ Suno ដើម្បីធ្វើវាយើងប្រើ website Suno ហ្នឹងណាវាយ Suno AI មកចេញហើយហ្នឹងហើយចេញហើយនេះគាត់ខ្ញុំធ្វើបទបង្ហាញទេតាមពិតទៅខ្ញុំមានហើយខ្ញុំចូលហើយហើយបងប្អូនចង់ចូលត្រូវប្រើ Gmail មួយមកសង្ឃឹមថាបងប្អូននឹងចេះបង្កើតឲ្យ Gmail ហ្នឹងហើយបន្តមកទៀតយើងអត់ទាន់ធ្វើការបង្កើតបទចម្រៀងយើងទេយើងបិទចុចបិទវិញមកយើងចូលទៅ CapCut សិនហ្នឹងហើយចូលទៅ CapCut បើកកម្មវិធី CapCut មួយផាច់មកបាទបើកផាច់មកសង្ឃឹមថាវីដេអូនេះបងប្អូននឹងអាចយល់បានអញ្ចឹងណាវាដូចអត់មានអីពិបាកយល់ទេមើលតាមអ្វីដែលខ្ញុំបង្ហាញទៅហើយចុច create project មួយមកចុចមកនេះចុចផាច់មកហ្នឹងហើយហើយកុំព្យូទ័រខ្ញុំវារៀងដើរយូរបន្តិចដោយសារតែវាចាស់បើកម្មវិធីវារៀង slow ដោយសារខ្ញុំប្រើលែងចុងកើតហើយកុំព្យូទ័រនេះវាចាស់មែនទែនអញ្ចឹងបន្តមកយើងចុច input មក input file មិញមកនេះ file យើងកន្លែងយើង download ហ្នឹងចុចផាច់វាមកចុច select លើនឹងមួយមកចុច open ទៅហ្នឹងហើយចុច open មកអឺ file នឹង load ចូលហើយហ្នឹងហើយ file លោតចូលយើងទាញដាក់ក៏បាននេះខ្ញុំទាញដាក់ឲ្យមើលសិនបន្ទាប់មកយើងលុបចោលយើងចុចសញ្ញាបូកនេះក៏បានដែរហ្នឹងហើយលោតចូលដូចគ្នាហើយការកាត់តនោះគឺវាអត់មានអីវែងឆ្ងាយទេហ្នឹងហើយយើងចុចកន្លែង speak នេះ speak speak កន្លែងខ្ញុំវាសម៉ៅហ្នឹងហើយបន្ទាប់មកបងប្អូនត្រូវដាក់វាគុណ3មកហ្នឹងហើយរាប់ពីនោះមកវា3 3កាំហ្នឹងហើយចុច3កាំមកអឺបទចម្រៀងហ្នឹងសំឡេងបទចម្រៀង audio នេះសុំមកកប៉ែបន្ទាប់មុនខ្វល់ឯងយើងចុច import មកហ្នឹងហើយហើយវីដេអូនេះវាចេញមកបែបនេះយើងត្រូវបិទវាយើងយកទៅ audio បានហើយហ្នឹងហើយហើយអាកន្លែងខ្ញុំដាក់នោះអាហ្នឹងកន្លែងចំណងជើងនៃ audio របស់យើងសំឡេងរបស់យើងហើយខ្ញុំដាក់ V1 ទៅងាយស្រួលហ្នឹងហើយបន្ទាប់មកវាពង render ហើយបងវារីជាប់មាត់ import សំឡេងរបស់យើងហើយបងបន្ទាប់មកយើងចុច OK មកចុច OK មកហើយចុចបិទកម្មវិធីនឹងចោលវិញទៅដោយសារយើងលែងត្រូវការប្រើហើយហ្នឹងហើយចុចបិទចោលមកបន្ទាប់មកទៀតបងប្អូនត្រូវចូលទៅ website របស់យើងវិញមកនៅលើ Chrome របស់យើងហ្នឹងចូលវាមក OK បន្ទាប់មកបងប្អូនត្រូវចុចកន្លែងនោះ audio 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 នោះស្អីខ្ញុំហៅត្រូវនឹងឲ្យចុចកន្លែង upload ទៀតមកនេះអាកន្លែង file ដែលយើង import ហ្នឹងវា V1 ហ្នឹងហើយយើងចុចលើវាមួយបាច់មកហើយចុច open មក OK សង្ឃឹមថាយល់ហ្នឹងហើយហើយចុច continue ទៅមុខទៀតអញ្ចឹងរងចាំវា upload សំឡេងមកយើងចូលទៅក្នុង website របស់គេសិនរងចាំតិចមកហ្នឹងហើយធ្វើមួយមួយបងប្អូនកុំមកខំហើយបងប្អូនមើលវីដេអូខ្ញុំហើយខ្ញុំជឿថាបងប្អូននឹងអាចធ្វើបានហើយល្អអញ្ចឹងណា OK ឥឡូវវាបាន upload ពេញហើយ upload ពេញហើយឥឡូវយើងធ្វើតាម step របស់យើងមួយមួយដើម្បីឲ្យបទចម្រៀងរបស់យើងកាន់តែធ្វើទៅបានល្អ OK អញ្ចឹងយើងមិនខ្វល់ទេនីតិរបស់យើងឃើញមកកប៉ែទេហ្នឹងហើយ40 second ទេហើយយើងចុចនេះកន្លែង tray 3និងកន្លែងខ្ញុំដាក់ដៃហ្នឹងហើយចុចយកកន្លែង edit បន្ទាប់មកយើងទៅរើសកន្លែងនេះ open editor pro នឹងចុចលើវាមកប៉ចមួយមកនេះប៉ចមកហ្នឹងហើយវាលោតផ្ទាំងមួយទៀត OK អញ្ចឹងកន្លែងនេះបងប្អូនត្រូវរងចាំបន្តិចដោយសារតែវារៀងយូរដែរវាមិនចុចភ្លាមទៅចូលផ្លឹបទេបងប្អូនត្រូវរងចាំរងចាំតិចសិន OK ឥឡូវវាចេញមកហើយចេញមកហើយកន្លែងហ្នឹងក៏ខ្ញុំ play ស្ដាប់មើលទៅគឺសំឡេងរបស់យើងស្ដាប់អត់បានទេញាប់ជាងសន្ដេទៀតហ្នឹងហើយអញ្ចឹងខ្ញុំក៏អត់មាន play យូរដែរខ្ញុំក៏បង្ហាញបងប្អូនទាំងអស់គ្នានេះមើលអាកន្លែង174នេះបងប្អូនត្រូវបន្ថយរបស់វាបន្ថយមកអឺ50អញ្ចឹងបន្ថយមកលេខ50មកធ្វើម៉េចបន្ថយមកលេខ50ហ្នឹងហើយនឹងវាពងដើរហើយ OK ហ្នឹងចុចវាបានតែម្ដងមួយម្ដងមួយទេបងប្អូនចុចជាប់ក៏វាអត់ដើរដែរអញ្ចឹងណាចុចមួយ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 មកពងលោតទៅហើយពងលោតទៅហើយនេះមកដល់50យើងត្រូវយកត្រឹម50គត់ OK បន្ទាប់មកបងប្អូនមិនខ្វល់ទេបងប្អូនចុចកន្លែងនោះ save as new song នោះអាខាងលើហ្នឹង save as new song មកចុចមកនេះកន្លែងខ្ញុំដាក់ម៉ៅហ្នឹងចុចផាច់មកហ្នឹងបន្ទាប់មកទៀតបងប្អូន save ហើយហើយចុចសញ្ញាពណ៌ខៀវនេះហើយបងប្អូននេះមើលអាសញ្ញាបទចម្រៀងហ្នឹងឃើញទេនេះសញ្ញាបទចម្រៀងចុចមកទម្រង់ដើមវិញវិញមកចឹងវាពងដើរទៅទម្រង់ដើមមកយើងចូលមកដំបូងហើយ OK បន្ទាប់មកយើងបាន file មួយមួយ file upload មួយទៀត V1 editor V លេខ1 editor ហ្នឹងវាមាន2ណាឃើញទេ file របស់យើងបាន2ហើយហើយនីតិរបស់យើងក៏កើនឡើងដែរប៉ុន្តែយើងអត់ទាន់បាន cover ភ្លាមភ្លាមទេបងប្អូនត្រូវចុចកន្លែង tray 3តាមខ្ញុំម្ដងទៀតចុចកន្លែង tray 3ហ្នឹងមកបន្ទាប់មកចូលមកតម្រង់អដែលទេចូលកន្លែង edit បន្ទាប់មកយើងអឺយកពាក្យថា open editor pro ដដែលចុចមកផាច់មកធ្វើតាមខ្ញុំបងប្អូនធ្វើតាមខ្ញុំមក OK អញ្ចឹងកន្លែងនេះយើងត្រូវរងចាំវាដដែលទេ ងចាំវាវាបន្តិចហើយវីដេអូនេះខ្ញុំអត់កាត់ទេខ្ញុំបញ្ចូលសំឡេងទៅតាមអ្វីដែលខ្ញុំបង្ហាញហើយខ្ញុំអត់មានកាត់អីញ៉ៃញ៉ៃទេបងប្អូននឹងមើលទៅហើយកុំសារសោះប្រយ័ត្នតែមើលទៅអត់យល់អញ្ចឹងណាបងប្អូនធ្វើបានល្អ OK អញ្ចឹងបងប្អូននេះអឺបងប្អូនអឺនេះណាទៅមើលអាតម្រងវីដេអូដើមរបស់ខ្ញុំមិញខ្ញុំបានចាំអាវីដេអូដែលយើង download មកមិញហ៎អញ្ចឹងទៅវាមិនដឹងថានាទីវាប្រហែលអញ្ចឹងខ្ញុំទៅមើលតម្រងអឺវីដេអូមិញសិនអញ្ចឹងវីដេអូមិញហ្នឹងគឺវា3នាទីចុច36 second អញ្ចឹងណាដោយសារមិញខ្ញុំអត់ចាំទេអញ្ចឹងខ្ញុំបិទវិញខ្ញុំបិទវិញអញ្ចឹងយើងអូសអានេះដាក់ម៉ៅឲ្យចេញពណ៌សមកយើងអូសអាហ្នឹងអឺទៅចុងបំផុតនៃ audio audio សំឡេងរបស់យើងជាប់មាត់ហ្នឹងហើយ audio សំឡេងរបស់យើងហ្នឹងហើយនៅចុងអញ្ចឹងមកបន្ទាប់មកបងប្អូនចុចតឡើងវាធ្វើម៉េចឲ្យបានអឺ4អាច្រឡំ3នាទីជាងមក3នាទីប្រហាក់ប្រហែលរបស់យើងមកអត់មិនមែនតឡើងឲ្យដកដកមកដកឲ្យបាន3នាទីមកអឺកន្លែងនេះបងប្អូនដាក់ដល់40ក៏បានដែរឬក៏30ជាងក៏បានដែរអញ្ចឹងណាតែខ្ញុំសូមដាក់ត្រឹម3នាទីចុច40អញ្ចឹងលើសគេ4វិអញ្ចឹងណា OK អញ្ចឹងយើងដាក់ប៉ុណ្ណឹងចុះបើដាក់ប៉ុណ្ណេះយើងខ្វះអញ្ចឹងយើងដាក់ឲ្យលើសទៅ OK អញ្ចឹងយើងចុច save as new song នេះម្ដងទៀតមកនេះចុច save as new song មកអញ្ចឹងវា load Q នេះបានន័យថាវា save ហើយហើយ OK អញ្ចឹងយើងចូលទៅ create តម្រងអាដើមដែលយើងចូលមកដំបូង OK កន្លែងនេះដោយសារខ្ញុំធ្វើរៀងវល់វល់ខ្លួនឯងដែរណាប៉ុណ្ណឹងបានទេបងប្អូនប៉ុន្តែយើងអត់អត់នេះយើងទៅរកនៅ library បទចម្រៀងរបស់យើងសិនហ្នឹងហើយយើងបើក tag មួយទៀតមកបន្ទាប់មកបងប្អូនអឺសរសេរមកសរសេរមកសរសេរអាចំណងជើងបទចម្រៀងរបស់យើងឈ្មោះអីយើងសរសេរនឹងមកអញ្ចឹងណាឥឡូវយើងសរសេរចំណងជើងរបស់ខ្ញុំមកអឺដូចជានិស័យស្នេហ៍បទហ្នឹងហើយខ្ញុំក៏រៀងចុចយឺតដែរកន្លែងនេះដោយសារខ្ញុំមិនអ្នកស្ទាត់នៅ keyboard ទេហ្នឹងហើយហើយបន្តមកនេះវាចេញមកទម្រង់បែបនេះអញ្ចឹងយើងដាក់នេះនិស័យស្នេហ៍ lyrics អញ្ចឹងយើងអូសមកក្រោមមកបងប្អូននឹងឃើញ website មួយគេដាក់ Smule ហ្នឹងហើយអញ្ចឹងយើងចុចលើ website ហ្នឹងមកហើយយើងចាំទៅសេ lyrics មានស្រាប់ស្រាប់គ្រាន់តែ copy មកគ្រាន់ copy មកនេះចាប់ពីលេខ1មកចាប់ពីលេខ1មកដល់ក្រោមមកនេះមកដល់ក្រោមមកនឹងកន្លែងនេះខ្ញុំមើលបន្តិចដែរខ្ញុំខ្លាចវាដោយអក្សរច្រឡំចឹងតែអត់អីទេអាអានេះវាជាអក្សរបទចម្រៀងហ្នឹងហើយអញ្ចឹងយើង copy យកទាំងអស់មកយើងដកតែអក្សរអង់គ្លេសនោះចេញបានហើយហ្នឹងហើយ OK បន្តមកទៀតអូសទៅលើវិញយើង copy វាយកតែម្ដងកន្លែងនេះខ្ញុំ copy ពីរដងដោយសារតែខ្ញុំខ្លាចខុសហ្នឹងហើយ OK បន្តមក paste paste កន្លែងនេះផាច់មក paste ផាច់មកហ្នឹងហើយបន្តមកទៀតយើងចូលទៅយក from មួយដើម្បីដាក់នៅលើ style ហ្នឹងហើយកន្លែងនេះខ្ញុំលុបចោលទៅអក្សរជាប់នៅក្នុងនេះហ្នឹងយើងលុបអក្សរអង់គ្លេសបានយើងទុកតែអក្សរខ្មែរបានហើយហ្នឹងហើយ OK បន្ទាប់មកយើងចូលទៅយក from ខ្ញុំ close នេះសិនខ្ញុំចូលទៅយក from មួយសិនអញ្ចឹង from នេះបងប្អូនអាចអឺសរសេរខ្លួនឯងក៏បានឬក៏ copy ពីខ្ញុំទៅក៏បានដែរហ្នឹងហើយឃើញអត់ចូលមកនេះ from របស់ខ្ញុំ copy from មកយក from នេះមកដាក់មកហ្នឹងហើយដាក់ផាច់មួយទៀតមក paste ផាច់មកហ្នឹងហើយ OK បន្តមកទៀត OK កន្លែងនេះដូចខ្ញុំអត់ទាន់ add បទចម្រៀងដែលខ្ញុំបានកែក្នុងក្រោយមិញចូលទេអញ្ចឹងណាអញ្ចឹងទៅខ្ញុំក៏ copy lyric ទុកម្ដងទៀតខ្លាចវាបាត់ព្រោះខ្ញុំភ្លេចខ្ញុំភ្លេចខ្ញុំភ្លេចអញ្ចឹងខ្ញុំ copy lyric ទុកម្ដងទៀតតែដោយសារទៅតើយើង add ទៅវាអត់បាត់ទេអត់បាត់ lyric ហ្នឹងទេតែខ្ញុំខ្លាចបាត់ខ្ជិលចូលទៅ copy ម្ដងទៀតខ្ញុំក៏ copy វាទុកសិនហើយបានខ្ញុំ add បទចម្រៀងនេះចូលអញ្ចឹងមុននេះយើងត្រូវ add បទចម្រៀងចូលមុនអញ្ចឹងណាខ្ញុំធ្វើនេះក៏ខុសដែរហ្នឹងហើយ add ចូលមក add ចូលយើងយក chip chip មក keep ឲ្យ chip ឯហ្នឹងហើយយកអាហ្នឹងមកបន្ទាប់មកតាមពិតទៅវាអត់មានបាត់អក្សរ lyric បទចម្រៀងយើងទេហ្នឹងហើយវានៅទាំងអស់ដែរទេតែមុនធ្វើបងប្អូនត្រូវ add បទចម្រៀង cover យើងចូលសិនហើយសុំយើងនេះបន្ទាប់មកយើងចុចកន្លែង cover នេះមកចុចមក cover មកនេះបន្តបងប្អូនឃើញ edit instrument pro ហ្នឹងហើយយើងចូលអាហ្នឹងមកហើយចុច chip នេះទៅហ្នឹងហើយហើយយើងអូសមកក្រោមមកយើងដាក់ចំណងជើងឬប្រុសស្រីអីច្រៀងអញ្ចឹងណាOK នេះកន្លែងយើងចុចមកនេះចុចមកនេះហ្នឹងហើយចុចអាកន្លែង more option ហ្នឹងមកហើយបន្ទាប់ទៀតអាកន្លែងនេះចំណងជើងហ្នឹងហើយចំណងជើងយើងខ្វល់អីនេះយើងចូលទៅ copy មកនេះ copy មកមិនទៅសេក៏បានដែរ copy យកបដ ாய் ដោយសារកន្លែងនេះចុចជាប់ចុចជាប់ចុចអត់ចង់ចេញមិនទេអញ្ចឹងខ្ញុំអូសពីនេះទៅវិញហ្នឹងហើយ copy មកហើយ paste វាទៅOK តោះយើងបានហើយយើងរើសស្រីប្រុសច្រៀងមកនេះខាងលើហ្នឹងស្រីឬក៏ប្រុសអញ្ចឹងខ្ញុំយកប្រុសច្រៀងបន្ទាប់មកយើងមានអត់មានអីធ្វើអីទៀតទេយើងយក create មកហ្នឹងហើយអញ្ចឹងរងចាំអ៊ុតមើលតើបទចម្រៀងយើងនឹងវាចេញមកវាល្អប៉ុណ្ណាអញ្ចឹងកន្លែងហ្នឹងខ្ញុំគិតថាវាល្អព្រោះបើបងប្អូនចង់អត់យកអត់ដូចតម្រងដើម100%បងប្អូនកុំយក edit instrument អីហ្នឹងហើយតែខ្ញុំយកដូចដូចអញ្ចឹងវាអាចនឹងហើយបើយើងយកទៅរកលុយរកអីវាអាចនឹងជាប់ copyright ដែរអញ្ចឹងណាតែអាហ្នឹងវាដោយបទចម្រៀងទេតោះខ្ញុំ play បងប្អូនស្ដាប់ម្ដងទៀត ហ្នឹងហើយអញ្ចឹងអឺអ្វីដែលយើងនេះនេះយើងត្រូវរងចាំវាពេញទើបយើងអាច download បានអញ្ចឹងណាឥឡូវនេះបទចម្រៀងដែលខ្ញុំកំពុងធ្វើហ្នឹងគឺវាអត់ទាន់ពេញទេវានៅ cover review ដែរអញ្ចឹងណាហើយកន្លែងខ្ញុំបង្ហាញនេះគឺអ្វីដែលខ្ញុំនិយាយមុនហ្នឹងថាបើបងប្អូនមិននេះទេបងប្អូនកុំយក in edit instrument អីអាចយក cover ធម្មតាទៅហ្នឹងហើយបើថាយើងចង់ច្បាស់យើងយក edit instrument បើយើងមិនចង់ច្បាស់ដូចចម្រៀងដើមពេកទេយើងយក cover OK អញ្ចឹងពេលដែលវា cover ចប់បងប្អូនអាច download បានហើយនេះចុចអាកន្លែងសញ្ញាត្រី3ហ្នឹងនេះតែខ្ញុំដាក់ម៉ៅបង្ហាញហ្នឹងហ្នឹងហើយតែពេលនេះគឺវាអត់ទាន់បង្ហាញការ download ទេដោយសារតែវាអត់ទាន់ពេញអញ្ចឹងការ download សង្ឃឹមថាបងប្អូននឹងយល់នឹងអាចចេះហើយគ្រាន់តែនេះមកយើងចុច download មក OK វីដេអូមានប៉ុណ្ណឹង bye bye.